បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube បាទថ្ងៃនេះគឺខ្ញុំមានតម្រូវច្រើនដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនយកទៅលេងប្រចាំថ្ងៃបាទអញ្ចឹងបងប្អូនអ្នកដែលគាត់ចូលមើលបាទជួយ Subscribe នៅ Channel បងប្អូនម្នាក់មួយផងបាទជួយចុច Like ដើម្បីជាការលើកទឹកចិត្តណាបងប្អូនណាបាទហើយកុំភ្លេចមកបើករូបកណ្ដឹងអ្នកដែលគាត់ចូលមើលថ្មីខ្លាចគីឡូពេលដែលបងប្អូនផុសទៅបាទគាត់ចុចតែ Subscribe គឺអត់បានឃើញទេបាទអញ្ចឹងយើងបើករូបកណ្ដឹងផងណាបងប្អូនបាទអញ្ចឹងងាកមកមើលតម្រុយដល់បងប្អូនឲ្យកាលពីម្សិលមិញបន្តិចបាទអញ្ចឹងបងប្អូនបញ្ជាក់នៅម៉ោង 4:30 នាទីណាបងប្អូនបាទចំពោះម៉ោង 4:30 នាទីគឺអត់បានចូលទេយើងណាបងប្អូនណាបាទគឺអត់បានចូលទេសម្រាប់ម៉ោង 4:30 នាទីបាទទាំងលេខធំទាំងលេខតូចណាបងប្អូនណាបាទកាលពីម្សិលមិញបាទហើយចំពោះម៉ោង 6 គឺយើងបានចូលបាទចូល43មួយក្របណាបងប្អូនណាបាទចូល43នេះមួយក្របបាទចំពោះម៉ោង 6 បាទហើយយើងបានចូលអូខ្ទង់ដែរណាបងប្អូនណាចូលប៉ោះ A កាលពីម្សិលមិញបាទចូលមួយក្របបាទអញ្ចឹងក៏អ្នកដែលគាត់មើល YouTube អាចនឹងបានត្រូវកាលពីម្សិលមិញណាអ្នកដែលគាត់យកទៅលេងបាទម៉ោង 6:30 នាទីបាទគឺចេញចំតែម្ដងណាបងប្អូនណាបាទយើងបានទាំងអូសយើងបានទាំងលេខត្រេងបាទចំពោះថ្ងៃនេះគឺបងប្អូនមានលេខល្អៗសម្រាប់ឲ្យបងប្អូនយកទៅលេងផងដែរបាទអញ្ចឹងបងប្អូនណាដែលគាត់ចង់បានលេខល្អៗអាចតាក់ទងតាមរយៈលេខទូរស័ព្ទខាងក្រោមនេះណាបងប្អូនណាបាទជាប្រចាំថ្ងៃគឺបងប្អូនមានលេខពិសេសនិងបញ្ជាក់ប៉ោឲ្យបងប្អូនយកទៅលេងបាទអញ្ចឹងបងប្អូនសម្រាប់តម្រុយដែលការដែលបងប្អូនឲ្យកាលពីម្សិលមិញគឺយើងបានលទ្ធផលប៉ុណ្នេះឯងបាទអញ្ចឹងលេខខ្លះគឺមានត្រូវលេខខ្លះគឺមានខុសមានខុសមានអីខ្លះចឹងណាបងប្អូនណាបាទអញ្ចឹងបើសិនមានកន្លែងណាខុសឆ្គងក៏សូមអធិស្ឋានបាទតែតម្រុយដែលបងប្អូនធ្វើគឺចង់ឲ្យត្រូវទេណាបាទអញ្ចឹងយើងងាកមកមើលនៅតម្រុយដែលបងប្អូនធ្វើសម្រាប់ថ្ងៃបាទទី2ទាំងអស់គ្នាបាទបងប្អូនសម្រាប់ថ្ងៃនេះគឺថ្ងៃសុក្រណាបងប្អូនណាបាទថ្ងៃទី2បាទថ្ងៃដើមខែណាបងប្អូនបាទអញ្ចឹងក៏ជូនពរពុកម៉ែបងប្អូនហេងសម្រាប់ដើមខែនេះបាទអញ្ចឹងបងប្អូនសូមបញ្ជាក់បន្តិចសម្រាប់សមាជិកថ្ងៃនេះក៏អាចមើលនៅក្នុង YouTube បងប្អូនបានដោយសារថ្ងៃនេះបងប្អូនទម្លាក់លេខពិសេសហើយនឹងលេខបាទនឹងបញ្ជាក់ប៉ោះឲ្យពុកម៉ែបងប្អូនយកទៅលេងបាទសម្រាប់ថ្ងៃនេះបាទអញ្ចឹងបងប្អូនអាចតាមដានវីដេអូបងប្អូនបន្តិចទៅណាបងប្អូនណាបាទអញ្ចឹងបងប្អូនសូមហៅលេខតែម្ដងសម្រាប់ថ្ងៃនេះបាទគឺមាន03បាទ82បាទ68បាទនឹងមួយក្របទៀតគឺ32ណាបងប្អូនណាបាទ32បាទសម្រាប់លេខអូសខ្ទង់បាទម៉ោង4យើងអូស8ណាបងប្អូនណាម៉ោង4អូស8បាទសម្រាប់ម៉ោង6យើងអូស30បាទអញ្ចឹងបងប្អូនអ្នកដែលគាត់មើលគាត់អាចដឹងហើយណាគឺបងប្អូនបញ្ជាក់ម៉ោងឲ្យបងប្អូនយកទៅលេងហើយសម្រាប់លេខក្របគឺអាចយកទៅលេងបាទម៉ោង6និងម៉ោង4បានពីរវេនណាបាទសម្រាប់លេខ3ខ្ទង់គឺមាន8 26បាទនិងមួយក្របទៀតគឺ972បាទគឺ2ក្របបាទអញ្ចឹងសម្រាប់លេខពិសេសថ្ងៃនេះគឺបងប្អូនបញ្ជាក់ប៉ោះបាទគឺមាន82ណាបងប្អូនណាបាទ82បាទនឹង85ណាបងប្អូនណាបាទគឺ2ក្របនេះចំពោះសមាជិកក៏អាចយកទៅលេងបានដូចគ្នាណាគឺបងប្អូនបាទចេញឲ្យបងប្អូនយកទៅលេងសម្រាប់ថ្ងៃនេះបាទហើយបញ្ជាក់ប៉ោះឲ្យបងប្អូនយកទៅលេងគឺមានប៉ោះ B និងប៉ោះ C ណាបងប្អូនណាបាទហើយសម្រាប់លេខអូសខ្ទង់ក៏អាចអូស B C ដូចគ្នាណាសម្រាប់លេខអូសខ្ទង់បាទម៉ោង 4:30 នាទីបាទអញ្ចឹងអរគុណច្រើនណាចំពោះការតាមដានវីដេអូបងប្អូនបាទយើងជួបគ្នានៅវីដេអូក្រោយទៀតបាទ